ចាហួយហើយនឹងសង្ឃា តាមួយណាមានរសជាតិជាងគេ? មួយយ៉ាងគឺមិនដឹងឆ្លើយទេ អញ្ជើញប្រស្រែតាតាមប្រាថ្នា សាមួយត្រូវតែចោលមួយ សាជាមួយត្រូវចោលសង្ឃា សាទាំងអស់វាខ្សងថវិកា ធ្វើយ៉ាងណាទើបសមបំណង បង្អែមដូចគ្នា អ្នកលក់មានសម្រស់ដូចគ្នា ប្រាក់មានសម្រាប់តែតម្លៃមួយចាន នឹងទិញនាងនេះស្ដាយនាងនោះ ធ្វើមិនទៅអញ្ចឹង? ចាហួយអូនមានណាស់ពីអនតាមលីក្រផាន់ឡ បើអញ្ចឹងលួសមកនួនអងរៀមបងនឹងសាកមើលម្ដងចុះ សូមបងលតងចាវិញ តែឡើយឆ្ងាញ់ឆ្ងាញ់មានតង អូនទាំងពីរ។